សួស្តីអ្នកទាំងអស់គ្នាបាទជាពិសេសគឺគ្រូវិសាអង់គ្លេសដែលអត់ទាន់ចេះធ្វើ lesson plan ឬក៏កិច្ចតែងការនៃការបង្រៀនអញ្ចឹងមុនពេលដែលយើងចាប់ធ្វើនៅ lesson plan មួយគឺយើងត្រូវយល់ component របស់វាអញ្ចឹង aim វាធ្វើអី objective វាធ្វើអី warmer វាធ្វើអី lead in វាធ្វើអីហើយនឹង closer វាធ្វើអីនៅក្នុង lesson plan របស់យើងអូខេអញ្ចឹង aim នេះគឺសំដៅទៅលើគ្រូបាទតើគ្រូគាត់បង្រៀនសិស្សរបស់គាត់អំពីអ្វីបាទដូចជាបង្រៀនពី vocab ឬក៏ grammar reading ឬក៏ writing speaking ឬក៏ listening បាទហើយតើ grammar ដែលគាត់បរៀននៅក្នុង skill ដែលគាត់បរៀនហ្នឹងគឺ grammar អីបាទជា present simple present perfect present continuous ឬក៏ present perfect continuous បាទអញ្ចឹងយើងត្រូវ select aim ឲ្យបានច្បាស់លាស់បាទយើងបរៀនអីគឺត្រូវច្បាស់មួយហ្នឹងចំណុចទី2គឺគ្រូគឺត្រូវ focus ទៅលើ target item បាទនេះទៅ focus ទៅលើ aim ដែលគាត់ចង់មកបរៀននៅក្នុងថ្នាក់នេះបាទរឿងទី3គឺគ្រូគឺហាមចេញពី target item បាទព្រោះតែមេរៀនគឺវា relevant គ្នាវាមានភាពទាក់ទងគ្នាអញ្ចឹងយើងអាចចេញពី target item ទេបើសិនជាយើងចេញពី target item មួយថ្នាក់ហ្នឹងបាទកូនសិស្សមិនដឹងថាចេះអីទេបាទបើសិនជាពេលយើង out of topic យើងចាក់ចេញពី topic បាទ aim របស់យើងគឺ present simple ទេបាទ aim របស់យើងគឺ present simple ប៉ុន្តែបើសិនជាយើងហ៊ាន out of topic បាទថ្ងៃនោះថ្នាក់នៅមួយអាចរៀនចប់ដល់ future perfect continuous ក៏អាចថាបានដែរអញ្ចឹងគឺវាអត់សូវមានប្រសិទ្ធភាពទេបាទចំណុចទី2គឺ objective គឺសំដៅទៅលើកូនសិស្សវិញបាទអញ្ចឹងគ្រូត្រូវដឹងថាបន្ទាប់ពីរៀនថ្នាក់ចប់បន្ទាប់ពីរៀនមេរៀនមួយចប់គឺកូនសិស្សគាត់ត្រូវចេះអី skill ជំនាញដែលយើងបរៀននឹងស្អីគេបាទ micro skill ដែលយើងបរៀននឹងវា reading writing speaking listening ឬក៏ whatever ដែលយើងបរៀននៅក្នុងនឹង knowledge ជំនាញដែលគាត់ចេះពីយើងចំណេះដែលគាត់ចេះពីយើងនឹងតើគាត់អាចយកគាត់អាចនៅចងចាំបានទេគាត់អាចប្រើប្រាស់បានឬក៏អត់បាទនឹងគឺសំដៅទៅលើ objective attitude គឺសំដៅទៅលើបើយើងបកប្រែថាភាសាខ្មែរគឺអាកប្បកិរិយាប៉ុន្តែនៅក្នុង methodology គឺគេសំដៅទៅលើ performance បាទ attitude នៅពេលនេះគឺគេសំដៅទៅលើ performance គេសំដៅទៅលើសមត្ថភាពដែលកូនសិស្សអាចចប់ពីថ្នាក់ហ្នឹងឬក៏មេរៀនមួយហ្នឹងគាត់អាចយក target item ឬក៏ចំណុចសំខាន់ដែលគ្រូបរៀនយកមក communicate នៅក្នុងថ្នាក់បានអត់គាត់អាចធ្វើ presentation បានទេគាត់អាចធ្វើបទបង្ហាញបានទេគាត់អាច show អ្វីផ្សេងៗដែលទាក់ទងជាមួយនឹងមេរៀនបានអត់អញ្ចឹង aim ហើយនិង objective គឺវាខុសគ្នាបែបហ្នឹង aim គឺសំដៅទៅលើគ្រូ objective គឺសំដៅមកលើកូនសិស្សចំណែក warmer បាទយើងជាគ្រូគឺយើងអត់ត្រូវចោលអត់នេះទេបាទបើយើងចាប់ភ្លាមបើកសភៅ plate អត់មាន warmer អត់មានអីគឺថ្នាក់ហ្នឹងកូនសិស្សគាត់អត់ទាន់បានត្រៀមខ្លួនរួចរាល់បាទដូចជាយើងលេងកីឡាបាល់ទាត់ឬក៏អីចឹងបើយើងអត់ warmer យើងអត់រត់យើងអត់ហាត់សិនទេគឺយើងរត់ទៅបន្តិចទៅលមូលកពើបាទអង់គ្លេសគឺដូចគ្នាដែរបាទរៀនបន្តិចទៅគឺលមូលកពើដូចគ្នាបាទលេងចង់រៀនចង់តែគេងវា boring អញ្ចឹងគ្រូគឺត្រូវ greeting បាទសួស្តីបងប្អូនកូនសុខសប្បាយទេបាទយើងធ្វើវិធីអីធ្វើយ៉ាងម៉េចឲ្យមានថ្នាក់ហ្នឹងវាចាប់ដើម start communication ទី2គឺ elicit the date បាទយើងត្រូវសួរនាំថ្ងៃខែទោះយើងដឹងថាកូនសិស្សគាត់ចេះក៏ដោយបាទគឺចំណុចអស់ហ្នឹងគឺជា projection បាទតែយើងចាប់ដើម project ទៅកាន់កូនសិស្សឲ្យគាត់ pay attention មកថ្នាក់យើងបាទន័យថាគ្រូហ្នឹងគឺគាត់សម្រិតសម្រាំងតាំងពីថ្ងៃខែឡើងបាទបន្ទាប់មកទៀតគឺយើង review ទៅលើថ្នាក់មួយនឹងថាតើម្សិលមិញយើងរៀនអីកូននៅចាំទេបាទកូនអាចឧទាហរណ៍ឬក៏បើសិនជាយើងអត់ស្រួលអញ្ចឹងគឺយើងប្រើជាវិធី CLT បាទន័យថាគេថា communicative language teaching បាទយើងសួរគាត់អ្វីដែលយើងរៀនពីម្សិលមិញហ្នឹងបាទ lead in ហើយនឹង warmer វាខុសគ្នាមិនបាទ lead in ហើយនឹង warmer បានន័យថារំលឹកដូចគ្នាបានន័យថាប្រុងប្រៀបឬក៏ចាប់ផ្ដើមដូចគ្នាប៉ុន្តែគ្រាន់តែថា warmer នោះគឺចាប់ផ្ដើម
មេរៀននៅក្នុងថ្ងៃហ្នឹងហើយនឹង review មេរៀនពីម្សិលមិញ lead in គឺ combine integrate skill បានន័យថាចាប់ដើមឲ្យមាន skill communicate រវាងគ្រូហើយនិងសិស្ស lead in អាចនាំឲ្យសិស្ស predict មេរៀនថ្មីតើមេរៀនហ្នឹងគឺនឹងរៀនអំពីអ្វីចុងក្រោយគ្រូគឺអាច introduce new lesson ទៅកាន់កូនសិស្សអញ្ចឹងខ្ញុំបញ្ជាក់ម្ដងទៀត warmer គឺសំដៅទៅលើមេរៀនចាស់រំលឹកមេរៀនចាស់ lead in រំលឹកចូលមេរៀនថ្មីធ្វើឲ្យកូនសិស្សគាត់ត្រៀមខ្លួនចូលមេរៀនថ្មីបន្ទាប់ពីនឹងទៅគឺចូលមកដល់ closer បាទគឺខ្ញុំអត់និយាយអំពី presentation stage practice stage ឬ production stage ទេព្រោះវានៅក្នុងមេរៀនទី1ទី2ហើយនិងទី3បាទព្រោះមេរៀន introduction នេះគឺយើងគ្រាន់ឲ្យយល់ច្បាស់នៃ component អញ្ចឹង closer នេះយើងធ្វើអីខ្លះ closer គឺយើង feedback correction student បាទយើងធ្វើ correction ទៅលើ student ហើយយើង press យើងនិយាយថាគាត់នឹងធ្វើបានល្អចេះ1ចេះ2ទៅដើម្បីឲ្យគាត់មានកម្លាំងចិត្តបន្ថែមអញ្ចឹងខ្ញុំត្រឡប់មកវិញគឺ aim និង objective គឺវាបើ sen របស់វាគឺដូចគ្នាប៉ុន្តែគ្រាន់ថាការប្រើប្រាស់របស់វានឹងគឺវារៀងខុសគ្នាបន្តិចតួចគ្រាន់តែមួយគឺផ្ដោតទៅលើគ្រូហើយមួយទៀតគឺផ្ដោតមកលើកូនសិស្សអញ្ចឹង aim ទៅលើគ្រូ objective មកលើកូនសិស្ស warmer បានន័យថារំលឹក lead in ក៏រំលឹកដែរប៉ុន្តែគ្រាន់តែ warmer គឺរំលឹកទៅកាន់មេរៀនចាស់ហើយនឹង lead in រំលឹកមេរៀនថ្មីបានន័យថារំលឹកស្មារតីកូនសិស្សឲ្យទៅកាន់មេរៀនថ្មី closer គឺជាពេលដែលយើងត្រូវ wrap up យើងត្រូវបិទថ្នាក់របស់យើងប៉ុន្តែមុនទៅពេលយើងបិទថ្នាក់គឺយើងត្រូវប្រើវិធីសាស្ត្រជា methodology បាទយើងមិនដើរឆ្កុយទៅផ្ទះឬក៏អីទេគឺយើងត្រូវប្រើវិធីសាស្ត្រ3រឿងទៀតចូលក្នុងហ្នឹងទី1គឺយើង feedback ទី2 correct ព័ត៌មានឬក៏អ្វីដែលគាត់ធ្វើខុសគឺយើងត្រូវ monitor យើងត្រូវ take note ហ្នឹងហើយបាទចំណុចទី3គឺយើង press យើង say goodbye good luck do your homework whatever អញ្ចឹងនេះគឺជា introduction នៅពេលដែលយើងត្រូវតែយល់មុនពេលដែលយើងត្រូវចេះធ្វើ lesson plan មួយបាទអញ្ចឹង lesson plan មានដូចជា reading speaking listening writing discussion ឯហ្នឹងគឺត្រូវមាន component ទាំងអស់នឹងចូលបាទអញ្ចឹងសូមតាមដានមេរៀនវីដេអូមួយ2 3ទាក់ទងជាមួយនឹង skeleton បានន័យថាយើងយល់អំពីគ្រោងឆ្អឹងរបស់មេរៀនvocabulary lesson planning